បាបតិចហើយរឿងវាចប់ហើយហ្នឹងទម្លាប់ពន្យល់ប្រាប់ខ្លួនឯងហ្នឹងកុំឲ្យវាកើតទុកពេកណាឧទាហរណ៍ថាខឹងគេអញ្ចឹងចុះអឺបើយើងមិនចេះពន្យល់ខ្លួនឯងទេមិនគួរវាមិនត្រូវនិយាយចឹងដាក់អញវាមិនសមអញបងវាអញម៉ែវាយើងយើងដេកអោបមិនសមភ្លើងនឹងទៅក្តៅតែយើងនឹងវាតថាអឺបើខឹងទៅវាក្តៅតែឯងវិញឥឡូវបដៅវានៅតែបដៅចឹងប៉ុន្តែថារៀបចំចិត្តគំនិតនឹងឲ្យបានតិចឲ្យបានល្អប្រាប់ថាណែធ្វើអញ្ចឹងវាខុសប្រាប់ណាតែប្រាប់ទៅពុទ្ធចឹងលោកវិខុពីសម័យដើមទៅរំទៅច្រៀងលោកនៅតែហៅមកស្ដីហៅមកថាអញ្ចឹងប៉ុន្តែមិនមានកំរោលខឹងកជ្រុលរលរូកជេរបតិចអត់ទេប៉ុន្តែនៅតែថាអញ្ចឹងនៅតែស្ដីអញ្ចឹងអញ្ចឹងដូចថាហ្នឹងហ្នឹងណាតាមនុស្សហ្នឹងវាវាវាតែអញ្ចឹងមនុស្សហ្នឹងម្នាក់ហ្នឹងវាពពេចពប៉ោចអញ្ចឹងនិស័យគ្នាដូចថាយើងមិនប្រកាន់មនុស្សអឺប្រកាន់ដើមថ្នោតតែឯងមិនខ្មៅម៉េចឯងមិនសដូចឬក៏ប្រភេទដូចដើមដូងមកយើងមិនមែនទេជេរដើមថ្នោតចឹងឯងព្រោះធម្មជាតិដើមថ្នោតវាខ្មៅចឹងដើមហ្នឹងយ៉ាងណានិស័យរបស់មនុស្សនោះវាផ្សេងផ្សេងគ្នាចឹងទៅហើយយើងមានតែអូចឹងណោះអឺពិភពលោកនេះអញ្ចឹងមនុស្សខុសគ្នាអញ្ចឹងណោះអឺខុសផ្លូវយើងនៅតែតម្រែតម្រង់ហ្នឹងមិនមែនទុកចោលទេប៉ុន្តែមានបញ្ញាឃើញអឺដំណើរធម្មជាតិនៃសត្វលោកហ្នឹងវាសន្សំមកផ្សេងផ្សេងគ្នាវាមានមនុស្សដើមដូងមានមនុស្សដើមថ្នោតវាមានមនុស្សដើមស្វាយអញ្ចឹងទៅហ្នឹងហើយវាមានជូរវាមានប្រៃអញ្ចឹងអញ្ចឹងអឺការសន្សំឧបនិស្ស័យឧទាហរណ៍ទៅរឿងចំណែនគេចោះយើងដូរពីចំណែនទៅជាអូប៉ុនគេមានណាគេរស់ស៊ីចេះតែបានណាដាក់ទៅចេះតែត្រូវអូយអូបអសាទរសុំសុំត្រេកអរបនណាយណាអឺយើងមិនបានដូចគេយើងត្រេកអរមួយគេក៏យើងបានចំណែកប៉ុនដែរហើយយើងបានមិត្តភាពល្អបើយើងចំណែននិន្ទាទៅវាក្តៅវាកាហាយគេដឹងគេស្អប់យើងទៅទៀតណាអាហ្នឹងគឺថារៀនពយល់ចិត្តចឹងពយល់ចិត្តឲ្យមកដើរក្នុងផ្លូវត្រូវយើងវាមិនសូវកើតទុកយើងសប្បាយឃើញគេមានគេបានប៉ុនគេសប្បាយចិត្តជាមួយគេទៅអឺហើយឧទាហរណ៍ថាអឺរឿងអ្នកខ្លះទៅយើងវាមានដែរមានបញ្ហារឿងលុយកាក់អីសពសពថ្ងៃហ្នឹងក៏មានអ្នកខ្លះក៏មានច្រើនអ្នកខ្លះក៏ជាពាក់ជពិនអីចឹងទៅជួនកាលអ្នកខ្លះទៅបង្អួតបង្អទិញរបស់របរប៉ុណ្ណឹងប្រជែងគ្នាដល់ជាពាក់ទៅវាវល់វាវល់វក់ទៅវាកើតទុកវាមួវាម៉ៅអញ្ចឹងទៅចឹងបាននៅក្នុងធម៌លោកឲ្យយើងមានសេចក្តីសន្តោសសេចក្តីសន្តោសក្នុងន័យខ្មែរតែចេះអត់អោនយោគយល់អីចឹងទៅសេចក្តីសន្តោសក្នុងភាសាពុទ្ធសាសនាមានន័យថាចេះព្រមចេះរីករាយនឹងសមត្ថភាពដែលយើងរកបានឧទាហរណ៍ថាយើងចង់បាន10000ប៉ុន្តែវារកបានតែ8000អាមិនចេះតាយើងសមត្ថភាពយើងមានតែប៉ុណ្ណឹងប៉ុនយើងមានតែប៉ុណ្ណឹងយក8000ហ្នឹងតែបាំងទៀតទៅมันជាខាត់រឿងការប្រឹងប្រែងទេប៉ុន្តែឲ្យយើងចេះព្រមកុំឲ្យដេកកុហលកោះក៏ហាយវល់វក់ប៉ុណ្ណឹងប្រជើងអូមើលគេនោះហើយយើងភ្លេចសបាយចិត្តជាមួយនឹងអា8000ទៅដេកកើតទុកជាមួយនឹងអា10000ដែលអត់នោះហើយយើងដេកកុហលកាហាយមួយអា10000អត់ហើយ8000ដែលយើងមាននេះយើងភ្លេចសបាយចិត្តជាមួយអញ្ចឹងឲ្យមានសេចក្តីសន្តោសអញ្ចឹងហើយអឺឃើញគេមានឃើញគេបានយើងត្រេកអរមួយគេទៅហើយបើយើងមានលុយយើងទិញប្រើទៅមិនជាខាត់អីទេប៉ុន្តែកុំឲ្យគ្រាន់តែបង្អួតបង្អបង្ហាញណាជួនកាលសម្បកក្រៅមិនប្រកាសថាវាល្អមើលល្អខាងក្នុងទេអឺខ្ញុំកណាអាត្មាភាពធ្លាប់ជួបច្រើនដែរមករយៈពេលក្រោយហ្នឹងមើលពីក្រៅទៅវាដូចថាវាសម្បូរអ្នកកាត់ទុកមុខស្រស់រាល់ថ្ងៃវាស្អាតស្អីក៏មានអញ្ចឹងទៅប៉ុន្តែក្នុងចិត្តហ្នឹងក្រៀមសម្បូរអញ្ចឹងទៅ វាខ្វះភាពស្រស់ស្រាយខ្វះជំរកតាមផ្លូវចិត្តហ្នឹងអឺអាហ្នឹងមកចំណុចទៅរឿងដូចថាឲ្យចេះសន្តោសនៅក្នុងធម៌លោកឲ្យរទទួលទានហ្នឹងចាំបាច់ត្រូវតែមានមុខរបរចិញ្ចឹមជីវិតសេចក្តីសុខរបស់កុហកហ្នឹងមានហើយមួយសុខព្រោះមានលុយចាយលោកហៅថាអដ្ឋិសុខមានជំនាញចំណេះអីរកស៊ីឲ្យមានមុខរបរច្បាស់លាស់មិនច្បាស់លាស់មិនកើតទេទី2ភោគសុខប្រើរលុយបានហើយប្រើប្រាស់ឲ្យបានត្រឹមត្រូវកុំទៅលេងបៀលេងអំប៉ោងផឹកស៊ីស្រីញីវានាំទុកទោសចាំម៉ែចាំឪចាំប្រពន្ធកូនមើលថែឲ្យកូនហ៊ានសូត្រអីមើលចេះធ្វើបន់ធ្វើទានអញ្ចឹងទៅអានឹងភោគសុខអឺប្រើប្រាស់បានត្រូវហើយបានបន់ទៀតទី3អាអ្នកសុខសុខព្រោះអត់ជពាក់លុយគេអឺបងឯងជួនកាលពេលខ្លះចង់ហឺហាទៅដើរខ្ចីគេទៅវ៉ាន់កអីចឹងទៅអាហ្នឹងវានាំឲ្យកើតទុកក្នុងធម៌អញ្ចឹងបើបើថាយើងខ្ចីមករកស៊ីរកអីត្រឹមត្រូវមានមុខរបរអាចសងអីគេវិញអាហ្នឹងជារឿងល្អប៉ុន្តែបើថាខ្ចីគ្រាន់តែដើម្បីបង្អួតបង្អទេអាហ្នឹងមិនជាទុកហើយព្រះសម្ដែងថាជាទុកហើយសេចក្តីសុខទី4យើងអត់មានធ្វើអីខុសហើយយើងអត់មានភ័យអត់មានបារម្ភអត់មានខ្លាចទេអនវច្ចសុខហ្នឹងអញ្ចឹងមានមុខរបរមានលុយកាក់ចិញ្ចឹមជីវិតគ្រប់គ្រាន់ណារៀនចេះព្រមដូចថាសមត្ថភាពយើងរកបានប៉ុណ្ណឹងអូខេថ្ងៃហ្នឹងរកបានប៉ុណ្ណឹងសប្បាយចិត្តមួយប្រពន្ធមួយកូនហើយស្អែកផឹងទៀតបានមកទៀតយើងចាយវាត្រឹមត្រូវទៅធ្វើបុណ្យធ្វើទានខ្លះដែរហើយមកចំណុចទៀតដែរឧទាហរណ៍ថារឿងគិតច្រើនគិតល្វើល្វាយល្វើល្វាយពីមួយទៅមួយចេញពីនេះទៅនោះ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 យូរយូរទៅគ្រប់គ្រងចិត្តអត់បានដេកអត់លក់វិលវល់វល់វក់ទៅហេតុតែវានាំឲ្យកើតរឿងអញីញ័រភ័យស្លុតអឆាប់ឈឺចុកចាប់ឈឺនេះឈឺនោះហើយវាអាជំងឺផ្លូវចិត្តហ្នឹងវាទាញឲ្យយើងឈឺមិនដឹងមុខអាតិចទៅញ័របេះដូងតិចទៅឈឺកាពះឈឺពោះវៀនតិចទៅមកឈឺក្បាលតិចទៅមកឈឺខ្នងអីចឹងទៅហើយទៅសៃទៅសោមទៅពេទ្យមើលមិនឃើញវាមិនដឹងឈឺស្អីពេទ្យថាទេអឺខួរក្បាលហ្នឹងដូចមិនអីទេប៉ុន្តែឯងចង់ឈួតហើយវានៅវិលប៉ុន្តែវាមិនមែនដោយសារក្បាលខួរក្បាលទេវាដោយសារការគិតរបស់យើងវាអត់ល្អហើយយើងដូចថាកោវល់នៅក្នុងខួរក្បាលទៅវាកើតទៅជារឿងអឺវល់វក់ទៅគេមលក់អីហើយឆាប់ភ័យឆាប់តក់ឆាប់ស្លុតឆាប់ដូចថាស្លន់ស្លោអាចចិត្តវាអត់នៅខ្លួនបានច្រើនណាវាវើលវាយហើយតែកាលណាយើងមានអាជំងឺផ្លូវចិត្តហ្នឹងវាប៉ះពាល់ដល់ផ្លូវកាយឧទាហរណ៍ថាគេងមលក់ហូបបាយគូមិនសូវឆ្ងាញ់ហើយស្មឿស្មឿទៅហើយអស់កម្លាំងស្តេស្តេគ្មានអីចង់ធ្វើការអីគូទៅមុខមិនរួចមិនលះដែរអញ្ចឹងវាតថាទៅទាញត្រឡប់មកវិញថាហ្នឹងក្នុងធម៌លោកឲ្យថាមនុស្សហ្នឹងវាខ្សោយស្មារតីខ្វះភាពស្រស់នៅតាមផ្លូវចិត្តវាផ្កាវិញយើងអត់សូវបានស្រោចទឹកវានៅហាក្តៅយូរពេកចិត្តរបស់យើងហ្នឹងវាអឺរឿងរ៉ាវក្នុងជីវិតហ្នឹងវាក្តៅហល់ហើយដុតយើងរាល់ថ្ងៃអ្នកនេះចេះអ្នកនោះនិយាយឌឺដងរឿងកូនរឿងប្រពន្ធរឿងរកស៊ីអានេះខ្ចីលុយមិនសងវាវល់វាដុតយើងឆេះផ្លូវចិត្តហ្នឹងអស់ទៅដល់ទៅពេលយើងអត់មានអីការពារសោះចឹងវាក្រៀមអញ្ចឹងវាតលតែក្នុងជីវិតហ្នឹងវាតលតែមានលបងការពារចិត្តដែរដូចផ្ទះយើងមានលបងការពារកុំឲ្យចោលលួចចាក់សោចាក់អីអាណាដូចថាពាក្យសម្ដីឌឺដងអ្នកដតីអីកុំចេះតែយកមកទុកក្នុងចិត្តឲ្យដុតខ្លួនឯងឲ្យក្តៅអាហ្នឹងកើតទុកយើងហើយថាអ្នកឯងបកាច់បខូចពាក្យសម្ដីខ្ញុំខាត់មាត់គេមិនបានទេបាបបាបអ្នកឯងខ្ញុំធ្វើល្អជារឿងរបស់ខ្ញុំហើយអញ្ចឹងអាហ្នឹងយើងដូចថាយើងចាក់សោកុំឲ្យអាចោលវាមកលួចលួចប្លន់សេចក្តីសុខរបស់យើងពាក្យសម្ដីរបស់អ្នកដតីហ្នឹង ឧទាហរណ៍ថាអឺមានមេត្តាអញ្ចឹងទៅអាហ្នឹងដូចយើងស្រោចទឹកចិត្តរបស់យើងឲ្យស្រស់អញ្ចឹងអើយក្នុងការចម្រើនមេត្តាក្នុងវិសុទ្ធិមគ្គហ្នឹងមានហើយផ្សាយមេត្តាឲ្យខ្លួនឯងសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខសូមកុំឲ្យខ្ញុំខឹងគេសូមកុំឲ្យខ្ញុំចងពៀនឹងគេហើយដូចថាខ្លួនយើងតិចទៅយើងផ្សាយសេចក្តីស្រឡាញ់សូមឲ្យសពសត្វទាំងអស់សូមឲ្យបងសូមឲ្យប្អូនសូមឲ្យពុកសូមឲ្យម៉ែសូមឲ្យមិត្តភ័ក្តិសូមឲ្យសពសត្វទេវតាបានសុខរួចផុតពីទុក្ខចឹងយើងផ្សាយចឹងទៅអញ្ចឹងដូចថាកម្លាំងនៃមេត្តានឹងលបងការពារមិនឲ្យភ្លើងកំហឹងវាចូលមកដុតចិត្តយើងឯងអាហ្នឹងឯងធ្វើមកចេះតាខន្តីធម្មតាជីវិតហ្នឹងវាអញ្ចឹងវាមានល្អវាមានមិនល្អវាមានអ្នកស្រឡាញ់វាមានអ្នកស្អប់ចឹងយើងទៅគប់គេគ្រប់គ្នាមិនបានទេរៀនដាក់លបងអញ្ចឹងវាចោលវាមិនសូវមកលួចហើយមានស្មារតីទៅស្មារតីនឹងដូចថាដេកដើរឈរអង្គុយនិយាយស្ដីនឹងកុំឲ្យវាថ្មីងថ្មាំងធ្វើទាំងស្លើទៅហើយអាភាំងភាំងស្លើស្លើហ្នឹងអាហ្នឹងអាហ្នឹងមនុស្សវាអត់ស្មារតីក្នុងខ្លួនហ្នឹងអាហ្នឹងខ្មោចចូលងាយណាហ្នឹងចង់និយាយថាខ្មោចអកុសលណាវាវល់ល្វាយចឹងទៅវាតថាដឹងថាអូចិត្តអញខឹងគេបាត់អូចិត្តអញចំណែនគេបាត់ដឹងចឹងហើយចេះពយល់ទាញមកវិញអាហ្នឹងអាហ្នឹងស្មារតីក្នុងធម៌ហៅសតិហើយអាការពយល់ខ្លួនឯងឲ្យយល់ទាញមកក្នុងផ្លូវត្រូវវិញហ្នឹងអាហ្នឹងបញ្ញាសតិបញ្ញាបើនៅក្នុងសតិប្បដ្ឋានលោកហៅសតិសម្បជញ្ញៈហ្នឹងភាសាពីរហ្នឹងវាជាប់គ្នាអាចសតិបញ្ញាក៏បានសតិសម្បជញ្ញៈក៏បានដែរអឺហើយស្មារតីហ្នឹងអញ្ចឹងដឹងបើចិត្តល្អក៏ដឹងថាចិត្តល្អបើចិត្តមួម៉ៅក៏ដឹងថាចិត្តមួម៉ៅចិត្តល្វើល្វាយក៏ដឹងថាចិត្តល្វើល្វាយហើយកុំកើតទុកអូយអញពិបាកទៀតអូយអញមួម៉ៅទេអាហ្នឹងស្មើនឹងយើងខាត់អាចិត្តមួម៉ៅហ្នឹងឲ្យនៅជាមួយយើងបើយើងមានស្មារតីអូណែចិត្តចំណែនមកណែវាមកផ្លែតទេដូររៀនពយល់ខ្លួនឯងអានសភៅស្ដាប់ធម៌ទៅដូរអារម្មណ៍អញ្ចឹងទៅអាចិត្តចំណែនហ្នឹងវាសัตว์បាត់ទៅចិត្តខឹងហ្នឹងក៏អញ្ចឹងដែរអូបើខឹងគេទប់មិនបានទៅអូទៅជួបមួយមិត្តភ័ក្តិល្អនេះនិយាយគាត់ជួយឲ្យយោបល់ទៅអានសភៅធម៌ទៅស្ដាប់ធម៌អីចឹងទៅទៅនេះទៅនោះផុតពីរឿងដែលនាំឲ្យក្តៅក្រហាយមកផ្លែតសិនទៅវាអាចដូរអញ្ចឹងវាតលមានអាបច្ចេកទេសជួយខ្លួនឯងរឿយរឿយអញ្ចឹងបានយើងមិនសូវកើតទុកខ្លាំងអាឧបនិស្ស័យនឹងយើងត្រូវតែសំអាល្អដើម្បីប្រឆាំងជាមួយនឹងអាក្រក់បើមិនចឹងទេយើងរកព្រះអង្គប្រអិនណាមកជួយយើងបានទេអឺព្រះក៏ជួយយើងបានដែររឿងដកអកុសលចេញពីចិត្តនេះអត់មានទៅរកគ្រូរមណាចាក់ទឹកឲ្យជ្រុះបាបជ្រុះអកុសលចេញពីចិត្តហើយអាមេទុកហ្នឹងបាបអកុសលក្នុងចិត្តហ្នឹងមេទុកឲ្យទៅបោះចោលនៅណាលើឲ្យពីណាអ្នកដកចេញមិនកើតទេហ្នឹងអញ្ចឹងសំឧបនិស្ស័យល្អរឿយរឿយទៅមានបញ្ញារៀនទទួលស្គាល់ការពិតនៃជីវិតទៅរឿងមិនមែនស្អីស្អីចេះតែបានតាមចិត្តយើងចង់រហូតទេរឿងវាមានហេតុគ្រប់គ្រាន់បានវាបានសម្រេចការងារហ្នឹងបើបុណ្យមានការព្យាយាមមានគ្រប់គ្រាន់បានដូចតែយើងដាំទឹកបើទឹកបាន80អង្សាយើងបខំឲ្យវាពុះវាអត់ពុះទេយើងវាយកំសៀវបែកទៀតក៏វាអត់ពុះដែរព្រោះអត់តន់គ្រប់កម្រិតវាយ៉ាងណាអឺបើបុណ្យមិនទាន់គ្រប់ទេការព្យាយាមមិនទាន់គ្រប់ទេយើងដេកកោតទុកកុហលកាហាយបោកក្បាលអញ្ជាងបែកទាំងជាងទៀតក៏វាអត់បានណាអារបស់ដែលយើងប្រាថ្នានឹងដែរពីព្រោះវាអត់ទាន់គ្រប់អញ្ចឹងតើរៀនព្រមរៀនមានសេចក្តីសន្តោសរៀនទទួលស្គាល់ការពិតនឹងហាក់អានឹងសំអានឹងយូរទៅឧទាហរណ៍ថាបើយើងនិយាយកែគេយើងចង់ឲ្យគេល្អយើងនិយាយវាអស់ពីចិត្តហើយអានឹងដល់ពេលកែគេមិនបានដល់ពេលត្រូវចេះកែខ្លួនឯងវិញហ្នឹងបើមិនចឹងទេយើងកើតទុកហើយ យើងមួម៉ៅថាល្មិចមិនតាមអញអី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 ចឹងទៅអាហ្នឹងយើងយកថ្នាំអ៊ុយ90ទៅលាបលាបដើមថ្នោតឲ្យសហើយអាហ្នឹងអាហ្នឹងវាអត់វាវាវាបានទៅលាបហើយវាវាមើលទៅវាឃើញអញ្ចឹងអឺវាព្រោះសារជាតិមនុស្សសារជាតិដើមថ្នោតហ្នឹងវាអញ្ចឹងវាខុសៗគ្នាអញ្ចឹងអឺតែនិយាយអញ្ចឹងត្រឡប់មកវិញថាមិនមែនបានន័យថាមិនឲ្យទូមានប្រាប់ទេណាតែទូមានប្រាប់ត្រូវមានបញ្ញាមួយទទួលស្គាល់ថាមនុស្សហ្នឹងវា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 អញ្ចឹងវាសំមកនិស័យខុសគ្នាអញ្ចឹងដោយព្រះទូមានទេវទត្តមិនបានព្រះមានឲ្យទៅកើតទុកអីជាមួយនឹងទេវទត្តមួម៉ៅជេទេវទត្តណាអត់ទេប៉ុន្តែនៅតែស្ដីនៅតែបដៅហ្នឹងមិនបដៅទេអឺចឹងអឺខ្ញុំគេថាភាពលើកមួយចំណុចទៀតចាស់ចប់មិនយូរទេរឿងអឺអ្វីដែលយើងយកមកទុកក្នុងខួរក្បាលយើងជាប្រចាំដូចថាបើក្នុងធម៌លោកហៅអារម្មណ៍ឧទាហរណ៍ថាមើលក្នុង Facebook មើលក្នុង YouTube ក្នុងក្រុមហើយបើឧទាហរណ៍ថាយើងឧស្សាហ៍មើលរឿងអាក្តៅក្រហល់ក្រហាយប្រកាប់ប្រចាក់ជេរបចោគ្នាអូអានឹងអានឹងយើងយើងដើររើសសម្រាមហ្នឹងនិយាយចឹងមិនបានន័យថារើសសម្រាមអត់ល្អមែនទេមានន័យថាអឺមួយថ្ងៃមួយថ្ងៃយើងយើងគិតទៅពីប្រមូលមេរោគមកប្រមូលមេរោគអាក្រក់អាក្រក់មកអារឿងពពុះខួរក្បាលយើងនេះអឺបើយើងប្រមូលអីដាក់វាសម្បូរហ្នឹងហើយអញ្ចឹងបានខ្ញុំកណាសមាភិបផ្ទាល់បើឧទាហរណ៍ថាមានមិនសូវជាចំណាយពេលក្នុងការប្រើប្រាស់ social media និងប្រព័ន្ធសង្គមនឹងច្រើនពេកពីព្រោះវាវាមានវាមានមេរោគច្រើនដែលអាចឆ្លងចូលក្នុងខួរក្បាលយើងវាមានរឿងដែលធ្វើឲ្យយើងក្តៅក្រហាយនឹងច្រើនអឺនិយាយចឹងបានន័យមិនមែនបានន័យថាអើយអញ្ចឹងមិនបាច់តាមដានព័ត៌មានអីមែនទេគ្រាន់តែចង់ថាឲ្យវាមាន limit ឲ្យវាមានកម្រិតត្រឹមត្រូវពីព្រោះអ្វីដែលយើងយកចូលតាមភ្នែកតាមតិចយើងតាមច្រមុះតាមផ្លូវចិត្តអីយើងហ្នឹងវាមានឥទ្ធិពលខ្លាំងដូចចំណីអាហារអញ្ចឹងបើយើងហូបអាហារមានជាតិគីមីឬក៏មានជាតិពុលយើងពុលហើយយើងរាកហើយហើយយ៉ាងណាចំណីអាហារដែលយើងយកចូលក្នុងចិត្តរបស់យើងតាមរយៈយើងមើលយើងអានយើងស្ដាប់រាល់ថ្ងៃហ្នឹងណាតែមិនស្រួលទេយើងកើតជំងឺដោយសារអ្វីដែលយើងយកចូលក្នុងខួរក្បាលហ្នឹងខ្ញុំកណា friend ក្នុង Facebook ក៏ប្រយ័ត្នប្រយែងមុននឹងទទួលអឺ page like ក៏ប្រយ័ត្នប្រយែងណាសួរខ្លួនសួរថាវាមានប្រយោជន៍អីសម្រាប់យើងមើលទៅបានចំណេញអីពីព័ត៌មាននឹងដែលអត់ទេចំណេះដឹងអីទេក្នុង YouTube ក៏អញ្ចឹងដែរ channel ណាដែលមើលទៅវាមានប្រយោជន៍សម្រាប់ការបង្កើនចំណេះដឹងការអប់រំខ្លួនឬក៏មុខរបររបស់យើងនឹងវាមានប្រយោជន៍ដែរអត់ទេឬក៏វាគ្រាន់តែរឿងក្តៅក្រហល់ក្រហាយនាំឲ្យយើងក្តៅដែរអារម្មណ៍នៅក្នុងធម៌ហៅអារម្មណ៍បច្ច័យអារម្មណ៍ហ្នឹងវាមានឥទ្ធិពលមកលើផ្លូវចិត្តយើងណាអូចឹងបានបានជានៅក្នុងធម៌លោកឲ្យចេះអឺប្រមូលយកអារម្មណ៍ណាដែលល្អល្អធ្វើឲ្យចិត្តហ្នឹងរីករាយឧទាហរណ៍ថានឹកដល់អំពើបុណ្យដែលយើងបានធ្វើហើយហ្នឹងហើយចេះយើងដូចថាយើងជួយម៉ែជួយឪជួយបងជួយប្អូនជួយអ្នកក្រអ្នកនៅក្នុងធម៌លោកហៅចាគានុសតិនឹកដល់អំពើបុណ្យដែលយើងបានធ្វើឲ្យអូសប្បាយចិត្តអូឃើញគេផុតពីទុកទោសទៅយើងសប្បាយចិត្តណាអញ្ចឹងអាភាពស្រស់ស្រាយហ្នឹងគឺជាសួនផ្កាក្នុងចិត្តរបស់យើងអញ្ចឹងអាអូឃើញម៉ែជាខ្ញុំអូយសូមឲ្យម៉ែបានសុខចោះអាហ្នឹងចិត្តហ្នឹងឲ្យដូចថាវាស្រស់ទៅតាមហ្នឹងទៅអឺនឹកដល់គុណពុទ្ធពុទ្ធានុសតិអូព្រះអង្គព្រះអង្គអស់ពីអស់ទុកពីបតីព្រះអង្គហើយពុទ្ធពុទ្ធោនោះបែរថាព្រះអង្គត្រាស់ដឹងហើយរួចផុតពីទុក្ខហើយជួយអ្នកដតីឲ្យរួចផុតពីទុក្ខគួរឲ្យគោរពណាស់គួរឲ្យជ្រះថ្លាណាស់ពុទ្ធោពុទ្ធោហ្នឹងពុទ្ធោមិនមែនសម្រាប់តែមនុស្សចិត្តងាប់ទេណាមិនមែនទេណាយើងទាំងអស់គ្នាហ្នឹងយើងអាចនឹកដល់អឺនឹកដល់គុណនៃពធអញ្ចឹងទៅពធធ្វើឲ្យខ្ញុំតិចសប្បាយចិត្តទៅអាហ្នឹងអារម្មណ៍ល្អអញ្ចឹង អនុសតិការតាមរលឹកអារម្មណ៍ល្អអញ្ចឹងវាធ្វើឲ្យយើងរីករាយតាមផ្លូវចិត្តវាធ្វើឲ្យយើងសប្បាយមិនសូវជាមួម៉ៅប៉ុន្តែបើយើងសានឹកអានេះស្ដីឲ្យអញអានេះជេរអញអានេះឌឺដងអញហើយអានឹងដូចភ្លើងមកដុតចឹងមិនបានជាសុខប្រមាណទេអញ្ចឹងការ store ព័ត៌មានទុកក្នុងខួរក្បាលការយកអារម្មណ៍ចូលតាមរយៈទ្វារភ្នែកតិចច្រមុះដាតកាយចិត្តហ្នឹងមានឥទ្ធិពលលើផ្លូវចិត្តយើងខ្លាំងអញ្ចឹងតើប្រយ័ត្នប្រយែងអញ្ចឹងជាសរុបមកវិញខ្ញុំកណ្ដាលថាភាពចង់ថាអាផ្លូវចិត្តរបស់យើងហ្នឹងវាមានរងឥទ្ធិពលពីអឺទំនាក់ទំនងមនុស្សនៅក្នុងនៅជុំវិញខ្លួនយើងហ្នឹងជាប្តីប្រពន្ធជាកូនជាចៅហ្នឹងសំខាន់ណាស់ជាអ្នកនៅធ្វើការជាមួយគ្នាជាមិត្តភ័ក្តិជាអ្នកជិតខាងហ្នឹងបើឆ្លោះប្រកែកជេរគ្នាអាហ្នឹងអាយុវែងឯងកើតទុកឈឺឆាប់ចាស់ឆាប់ងាប់ហើយមិនយូរទេអឺហើយនឹងការសំឧបនិស្ស័យក្នុងចិត្តហ្នឹងដល់ព្យាយាមសំល្អដូចយើងយកលុយទៅបង់ធនាគារអញ្ចឹងអាសាបង់វាសបោហ៎អឺអញ្ចឹងសានសំរឿងល្អឧបនិស្ស័យល្អល្អហើយនឹងប្រយ័ត្នប្រយែងរឿងការយកអារម្មណ៍មកចូលក្នុងចិត្តរបស់យើងតាមរយៈភ្នែកតិចច្រមុះដាតកាយចិត្តហើយសូមផ្ដាំមួយដែរគុំចំណាយពេលច្រើនពេកបាត់ថាថ្ម live Facebook ហ្នឹងប៉ុន្តែកុំឲ្យចំណាយពេលច្រើនពេកចំពោះ social media ពីព្រោះវាប៉ះពាល់ភ្នែកធ្វើឲ្យគេមិនសូវគ្រប់គ្រាន់ធ្វើឲ្យអឺឆាប់មូម៉ៅតាមផ្លូវចិត្តអញ្ចឹងមានពេលសម្រាកសម្រានសម្រួលឲ្យបានល្អដើម្បីសុខភាពផ្លូវកាយផង។